បាទគ្រប់ត្រីពីតាបងប្អូនដែលកំពុងស្ដាប់ជាមួយបច្ចុប្បន្ន84.7 មេហ្គាហឺតទូទាំងប្រទេសនៅក្នុងកម្មវិធីនេះអរលោកត្រីពីតាបងប្អូនអាចសួរបានគ្រប់បញ្ហាជំងឺដែលកើតមាននៅក្នុងរាងកាយអាចសួរបានគ្រប់បញ្ហាដែលកើតមាននៅក្នុងរាងកាយដែលអរលោកត្រីពីតាបងប្អូនពិផលនៅក្នុងចិត្តណាមិនដឹងថាតើបញ្ហានោះកើតឡើងដោយសារអីឬមួយក៏បណ្ដាលពីកត្តាអីហើយចង់ឲ្យរឿងកាយរបស់យើងជាអំពីភាពរ៉ាំរ៉ៃនៃជំងឺទាំងឡាយទាំងពួងនោះអាលោកលោកស្រីលោកយុវតាអាចសួរបានដោយសេរីនៅក្នុងកម្មវិធីនេះលេខទូរស័ព្ទគឺ0698225823 0998225823 និង060 8225823បាទថ្ងៃនេះយើងនិយាយគ្នាបន្តិចទាក់ទងទៅនឹងបញ្ហាទឹកនោមផ្អែមដែលយើងតែងតែឃើញថាគេតែងតែនិយាយថាទឹកនោមផ្អែមជាជំងឺមួយដែលរ៉ាំរ៉ៃហើយមើលមិនជាទេពិតរហូតដល់ពេលនេះអ្នកជំងឺទឹកនោមផ្អែមរាល់ថ្ងៃនេះមានភាគច្រើនដែលអត់ជាព្រោះអត់ដែលបានព្យាបាលជំងឺទឹកនោមផ្អែមអញ្ចឹងយើងឃើញថាអ្នកជំងឺទឹកនោមផ្អែមទាំងអស់ដែលកំពុងតែកើតឡើងភាគច្រើននឹងមិនជាដោយសារតែអត់ដែលបានមើលជំងឺហើយជំងឺនេះក៏អត់មានមេរោគដែរអលលោកសេយយូតានទៅពេលណាដែលកើតមានបញ្ហាជំងឺទឹកនោមផ្អែមដែលតែកំពុងតែធ្វើអីរាល់ថ្ងៃប្រកាសជាឆ្លើយថាអេទទួលទានថ្នាំបញ្ចុះជាតិស្ករមានយ៉ាងមីក្រុងមានក្លូកូស៊ីនមានក្លូកូហ្វាអញ្ចឹងបញ្ចុះជាតិស្ករចាសសួរថាតើការបញ្ចុះជាតិស្ករនេះគឺជាវិធីសាស្ត្រក្នុងការព្យាបាលជំងឺទឹកនោមផ្អែមដែរឬទេអាហ្នឹងសំណួរត្រូវចោទសួរអញ្ចឹងហើយប្រសិនបើមិនអញ្ចឹងទេយើងនៅតែអត់ដឹងអញ្ចឹងការបញ្ចុះជាតិស្ករមិនមែនជាវិធីសាស្ត្រនៅក្នុងការព្យាបាលជំងឺទឹកនោមផ្អែមទេហើយជំងឺទឹកនោមផ្អែមមួយនេះក៏មិនបានកើតដោយសារការឡើងជាតិស្ករដែរអញ្ចឹងការបញ្ចុះជាតិស្ករមិនមែនជាវិធីសាស្ត្រព្យាបាលជំងឺទឹកនោមផ្អែមទេហើយជំងឺទឹកនោមផ្អែមមួយនេះក៏មិនមែនកើតឡើងដោយសារការលើសជាតិស្ករដែរវាមិនមែនកើតឡើងដោយសារស្ករទេអស់លោកលោកស្រីយល់តាមមួយចំនួនថាអេញ៉ាំស្ករទៅកើតជំងឺទឹកនោមផ្អែមញ៉ាំស្ករកើតជំងឺទឹកនោមផ្អែមមិនមែនទេបើញ៉ាំគីមីអានោះទទួលយកថាកើតជំងឺទឹកនោមផ្អែមអបញ្ញាំស្ករធម្មតាស្ករសុទ្ធអត់មានសារធាតុពុលសារធាតុគីមីនោះអត់មានបញ្ហាជំងឺទឹកនោមផ្អែមទេអញ្ចឹងដល់ពេលណាដែលយើងបញ្ចុះស្ករតាមរយៈការទទួលទានថ្នាំយ៉ាងមីក្រុងក្លូកូស៊ីនក្តីក្លូកូហ្វាក្តីមានន័យថាយើងអត់ដែរបានព្យាបាលជំងឺទឹកនោមផ្អែមម្ដងណាឡើយហើយយើងទៅបញ្ចុះជាតិស្ករមានន័យថាយើងមិនបានអាការៈឡើងជាតិស្ករដែលកើតឡើងដោយសារជំងឺទឹកនោមផ្អែមអញ្ចឹងយើងទៅបញ្ចុះជាតិស្ករយើងចង់ឲ្យជាជំងឺទឹកនោមផ្អែមជាវាអត់កើតដោយសារតែជំងឺទឹកនោមផ្អែមមួយនេះវាមិនមែនកើតឡើងដោយសារការលើសជាតិស្ករនោះទេអញ្ចឹងកាលណាយើងព្យាបាលអាការៈអញ្ចឹងយើងចង់ជាជាមិនកើតបើយើងអត់ដើរបានមើលជំងឺយើងឲ្យជាផងហ្នឹងចាអាហ្នឹងឯងដែលខ្ញុំតែងតែជម្រាបថាមិនជានោះណាអញ្ចឹងនៅពេលណាដែលរាងកាយមួយមានបញ្ហាជំងឺទឹកនោមផ្អែមឬបញ្ហានៃការកើនឡើងជាតិស្ករលើសកម្រិតហើយវាតែងតែធ្វើឲ្យយើងត្រជាក់ចុងដៃចុងជើង
វាតែងតែធ្វើឲ្យយើងនោមយប់ញឹកទឹកនោមនឹងមានជាតិស្ករណាធ្វើឲ្យយើងសពុនដៃសពុនជើងហើយធ្វើឲ្យតបៅនឹងមើលមិនជាជាពិសេសគឺតបៅនៅនឹងជើងនោះធ្វើឲ្យយើងល្ងឹតមុខធ្វើឲ្យយើងនឹងភ្នែករបស់យើងនឹងស្រវាំងមើលអត់ឃើញខ្សោយណាហើយខ្សោយភ្លឺភេទអាហ្នឹងអាការៈរបស់ជំងឺទឹកនោមផ្អែមអញ្ចឹងនាំគ្នាទៅធ្វើបច្ចុះជាតិស្ករបច្ចុះជាតិស្ករពួកកាលណាវាឡើងជាតិស្ករវាធ្វើបាបអញ្ចឹងបច្ចុះជាតិស្ករមកវិញមកឲ្យវាធម្មតាហើយថាធម្មតាហើយធម្មតាវិញលើបលើបតាមមួយថ្ងៃហើយចោលរហូតរាងកាយហ្នឹងធ្លាក់ធម្មពលរហូតទៅអញ្ចឹងការទទួលទានថ្នាំបច្ចុះជាតិស្ករណាមិនមែនជាវិធីសាស្ត្រនៅក្នុងការព្យាបាលជំងឺទឹកនោមផ្អែមទេអលោកសាយយោតាត្រូវជឿថានៅលើលោកនេះជំងឺទឹកនោមផ្អែមវាមាន3ប្រភេទខុសគ្នាជំងឺទឹកនោមផ្អែមប្រភេទទី1ហ្នឹងវាកើតឡើងដោយសារតែលំពេងហ្នឹងមិនផលិតអរម៉ូនអ៊ីនស៊ូលីនតាំងពីកំណើតមកអញ្ចឹងបើលំពេងហ្នឹងវាអត់ផលិតអរម៉ូនអ៊ីនស៊ូលីនតាំងពីកំណើតមកម្ចាស់រាងកាយនេះដាច់ខាតត្រូវចាក់អរម៉ូនអ៊ីនស៊ូលីនចូលហ่ะដាច់ខាតត្រូវចាក់អរម៉ូនអ៊ីនស៊ូលីនចូលមកនៅក្នុងរាងកាយហ្នឹងហើយបើមិនចាក់អរម៉ូនអ៊ីនស៊ូលីនទេវាអត់មានអ្នកណាបំលែងស្ករឲ្យទៅជាធម្មពលអញ្ចឹងវាធ្វើឲ្យរាងកាយមួយនេះវាទៅជារាងកាយមួយដែលអត់មានកម្លាំងកំហែងស្រួលបួលទី1ទី2ធ្វើឲ្យនោះអាសារធាតុពុលដែលវាមាននោះវាកើនឡើងហើយធ្វើឲ្យរាងកាយនេះលំបាកដកដង្ហើមអញ្ចឹងទាមទារដល់ការលាងឈាមអាហ្នឹងដំណាក់កាលអាហ្នឹងជំងឺទឹកនោមផ្អែមប្រភេទទី1ដែលត្រូវការប្រើប្រាស់អ៊ីនស៊ូលីនជាប្រចាំជំងឺទឹកនោមផ្អែមមួយទៀតគឺជាជំងឺទឹកនោមផ្អែមប្រភេទទី2ដែលអស់លោកស្រីលោកយាយតាបងប្អូនតែទៅកើតជំងឺទឹកនោមផ្អែមប្រភេទទី2នេះវាមិនមែនកើតឡើងដោយសារតែរាងកាយយើងឬមួយក៏អលំពេងរឿងយើងអត់មានផលិតអត់មានសមត្ថភាពផលិតអរម៉ូនអ៊ីនស៊ូលីននេះវាកើតឡើងដោយសារតែលំពេងរបស់យើងនេះคล้ายទៅជាចំណាប់ខ្មាំងឬក៏វាអាចកើតឡើងដោយសារតែលំពេងយើងនេះខ្សោយលំពេងរបស់យើងអាចคล้ายជាចំណាប់ខ្មាំងនៅពេលណាដែលយើងទទួលយកនូវស្ករគីមីណាស់ស្ករដែលមានជាតិពុលស្ករដែលអរម៉ូនច្រើនចឹងវាទៅរុំព័ន្ធលំពេងហ្នឹងធ្វើឲ្យលំពេងហ្នឹងអត់អាចផលិតអរម៉ូនអ៊ីនស៊ូលីនបានកត្តាទី2គឺលំពេងហ្នឹងខ្សោយខ្លួនឯងលំពេងរបស់យើងមានទូនាទីផលិតអរម៉ូនអ៊ីនស៊ូលីនដើម្បីបំលែងស្ករឲ្យទៅជាធម្មពលប៉ុន្តែដោយសារតែការមិនផ្ដល់សារធាតុចិញ្ចឹមគ្រប់គ្រាន់ឲ្យលំពេងធ្វើឲ្យលំពេងនឹងខ្សោយខ្សោយហើយវាផលិតអរម៉ូនអ៊ីនស៊ូលីនមិនកើតឬជួនកាលវាផលិតអរម៉ូនអ៊ីនស៊ូលីនកើតដែរតែអរម៉ូនអ៊ីនស៊ូលីននោះมันអាចប្រើប្រាស់បានអញ្ចឹងណាมันអាចប្រើប្រាស់បានมันអាចអនុញ្ញាតឲ្យរាងកាយយើងប្រើប្រាស់បានអញ្ចឹងរាងកាយយើងនេះវាមានបញ្ហាដែលតកតងការកើនៅបរិមាណជាតិស្ករដែលសារទៅគ្មានអ្នកប្រើប្រាស់ជំងឺទឹកនោមផ្អែមប្រភេទទី3គឺជំងឺទឹកនោមផ្អែមដែលកើតឡើងទៅលើស្ត្រីដែលមានផ្ទៃពោះចិត្តគ្រប់ខែអញ្ចឹងនៅពេលណាដែលស្ត្រីជាមានផ្ទៃពោះចិត្តគ្រប់ខែទូរោគនោះវាតែងតែសង្កត់ទៅលើផ្ទៃពោះសង្កត់ទៅលើលំពេងហើយធ្វើឲ្យលំពេងនឹងអសមត្ថភាពក្នុងការផលិតអរម៉ូនអ៊ីនស៊ូលីនចំណុចពេលណាលើលំពេងនេះมันអាចផលិតអរម៉ូនអ៊ីនស៊ូលីនបានធ្វើឲ្យស្ត្រីដែលជាស្ត្រីមានផ្ទៃពោះនោះគាត់នោមយប់ញឹកនោមច្រើនហើមហើយជួនកាលហ្នឹងគាត់មានអាការៈដែលតាក់ទងទៅនឹងការថប់ដង្ហើមព្រោះមានបញ្ហាខ្សោយបេះដូងជាដើមប៉ុន្តែអាការៈមួយនេះវានឹងបាត់ទៅវិញក្រោយពេលណាដែលស្ត្រីឆ្លងទៅលេរួច
តាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រនៅទូទាំងពិភពលោកថាស្ត្រីដែលជួបបញ្ហាជំងឺទឹកនោមផ្អែមប្រភេទទី3នេះណាបងមកថាគាត់ជួបជំងឺទឹកនោមផ្អែមប្រភេទទី3នៅពេលណាដែលគាត់ឆ្លងទន្លេហ្នឹងគាត់អាចប្រឈមមុខនឹងការកើតជំងឺទឹកនោមផ្អែមនៅពេលក្រោយបើនិយាយថានៅពេលក្រោយទៅពេលណាដែលគាត់អាយុច្រើនទៅទោះបីតែគាត់អស់គាត់មិនមានកូនទៀតក៏ដោយប៉ុន្តែគាត់នឹងប្រឈមមុខនឹងការកើតជំងឺទឹកនោមផ្អែមដែរអញ្ចឹងពេលនេះយើងនិយាយគ្នាអំពីជំងឺទឹកនោមផ្អែមដែលព្យាបាលអត់ជាហ្នឹងដែលគេអះអាងថាព្យាបាលអត់ជាហ្នឹងគឺជំងឺទឹកនោមផ្អែមប្រភេទទី2ជំងឺទឹកនោមផ្អែមប្រភេទទី2វាកើតឡើងនៅលើសរីរាង្គកាយអត់និយាយទៅមិនកំណត់អាយុទេព្រោះរហូតដល់ពេលនេះយើងជួបអ្នកជំងឺដែលមានបញ្ហាជំងឺទឹកនោមផ្អែមហ្នឹងតាំងពីអាយុ11ឆ្នាំទៅ11ឆ្នាំក៏គាត់អាចកើតជំងឺទឹកនោមផ្អែមបានដែរណាអរប្រហែលក៏អាចកើតបានដែរມັນចោតថាអាយុប្រហែលជាប្រហែលទេពោលគឺឲ្យតែលំពេងរបស់យើងអត់អាចផលិតអូវូតអ៊ីនស៊ូលីនបានឬមួយក៏ស្រទាប់លំពេងនឹងខូចគឺជំងឺទឹកនោមផ្អែមមកដល់ហើយយ៉ាងហ្នឹងហ្នឹងគឺយើងលក្ខណៈហ្នឹងអញ្ចឹងនៅពេលណាដែលមានជំងឺទឹកនោមផ្អែមនឹងប្រភេទទី2នឹងហើយមនុស្សជាច្រើនតែទៅនាំគ្នាទទួលទានថ្នាំដូចខ្ញុំលើកឡើងអញ្ចឹងអត់យ៉ាងមីក្រុងគ្លូកូសីនឬក៏គ្លូកូហ្វានឹងដើម្បីបញ្ចុះបរិមាណស្ករឲ្យមកនៅត្រឹមធម្មតាដែលមិនធ្វើទុកដល់ខ្លួនប៉ុន្តែការធ្វើបែបនោះគឺមិនជាទេដោយសារតែជំងឺទឹកនោមផ្អែមមិនបានកើតឡើងដោយសារការកើតជាតិស្ករនៅក្នុងឈាមទេការកើតជាតិស្ករនៅក្នុងឈាមវាកើតឡើងនៅពេលណាដែលរាងកាយនេះមានបញ្ហាទឹកនោមផ្អែមប៉ុន្តែទឹកនោមផ្អែមមិនបានកើតឡើងដោយសារការឡើងជាតិស្ករនៅក្នុងឈាមទេជំងឺទឹកនោមផ្អែមកើតឡើងដោយសារតែលំពេងអសមត្ថភាពក្នុងការផលិតអូម៉ូនអ៊ីនស៊ូលីនអញ្ចឹងវិធីសាស្ត្រនៃការព្យាបាលខុសបែបនេះហើយដែលធ្វើឲ្យជំងឺទឹកនោមផ្អែមនេះមិនអាចជាបានអពុយើងព្យាបាលខុសយើងមិនបានព្យាបាលជំងឺផងយើងទៅមើលតែអាការៈចង់បាត់ឈឺចង់បាត់ជាតិស្ករចោះនៅចង់បាត់ឡើងឈាមអាហ្នឹងហើយគឺអ្វីដែលយើងកំពុងតែធ្វើរាល់ថ្ងៃគឺការបំបត្តិសញ្ញាដែលរាងកាយប្រឹងប្រែងបញ្ចេញហើយចង់ជាអញ្ចឹងវាអត់ជាការទេអញ្ចឹងប្រសិនបើយើងចង់ជាពិតប្រាកដអ្វីដែលសំខាន់គឺដោះលែងលំពេងឲ្យអាចផលិតអូម៉ូនអ៊ីនស៊ូលីនខ្លួនឯងបានអញ្ចឹងនៅពេលណាដែលលំពេងនឹងផលិតអូម៉ូនអ៊ីនស៊ូលីនខ្លួនឯងបានរាងកាយនេះគឺប្រើប្រាស់ស្ករធម្មតារាងកាយនេះគឺប្រើប្រាស់ស្ករធម្មតាប៉ុន្តែនៅពេលណាដែលលំពេងនៅតែអសមត្ថភាពក្នុងការផលិតអូម៉ូនអ៊ីនស៊ូលីនរាងកាយរបស់យើងនេះมันអាចប្រើប្រាស់ស្ករបានទេអញ្ចឹងយើងឧបមារាងកាយនេះដូចជាទឹកនៅកែវអញ្ចឹងប្រសិនបើអស់លោកលោកស្រីយោតាមិនទទួលទានទឹកពីកែវទេទោះជាអស់លោកលោកស្រីយោតាដាក់ទឹកនៅតំណក់ដែរពីតំណក់ដែរចូលក្នុងកែវនោះកែវនោះនឹងហៀរទឹកចេញមកខាងក្រៅចា៎ហ្នឹងដូចគ្នាអញ្ចឹងជំងឺទឹកនោមផ្អែមអញ្ចឹងដូចគ្នាវាមិនមែនការឡើងដោយសារការឆ្លងជាតិស្ករទេប៉ុន្តែប្រសិនបើយើងប្រសិនបើលំពេងនេះវាអត់បានប្រើប្រាស់ជាតិស្ករណាវាអត់ប្រើវាអត់ម្លាយស្ករទៅយថាមពលអញ្ចឹងទោះបីជាអស់លោកលោកស្រីយោតាទទួលទានត្រឹមតែស្ដែកស្ងោទទួលទានតបាយណាឬក៏ទទួលទានតសាច់ឬមួយក៏បន្លែក៏មានបញ្ហាជាតិស្ករឡើងដែរព្រោះដោយសារតែសារធាតុអាមីដុងទាំងអស់ហ្នឹងវាតែតែមានវត្តមាននៅក្នុងបន្លែផ្លែឈើត្រីសាច់ហ្នឹងវាមានអញ្ចឹងកាលណាវាមានវាស្ករហ្នឹងវាមានគ្រប់កន្លែងទាំងអស់
អញ្ចឹងបើសិនជាស្គាល់មានគ្រប់កន្លែងយើងចង់ឲ្យរាងកាយយើងនេះមិនស្គាល់អត់បានទេអញ្ចឹងបើរាងកាយយើងអត់បានប្រើប្រាស់ស្គាល់ស្គាល់វានៅមានវត្តមាននៅក្នុងរាងកាយដដែលអញ្ចឹងប្រសិនបើយើងចង់ឲ្យជំងឺទាំងនោះផ្អែមមួយនេះជាអ្វីដែលយើងត្រូវធ្វើគឺជួយលំពេងជួយលំពេងពោះលំពេងយើងមិនមែនជាលំពេងអសមត្ថភាពក្នុងការផលិតអរម៉ូនអ៊ីនស៊ូលីនដោយជំងឺទាំងនោះផ្អែមប្រភេទទី1ណាលំពេងយើងនៅតែមានសមត្ថភាពក្នុងការផលិតអរម៉ូនអ៊ីនស៊ូលីនដដែលប្រសិនបើលំពេងយើងត្រូវបានដោះលែងចេញអំពីស្គរសាក់ការ៉ូហ្វ្រីរ៉ាឌីកាល់និងលំពេងយើងត្រូវបានពង្រឹងសមត្ថភាពដោយការបង្កើនឬក៏ការជួសជុលលំពេងនឹងឡើងវិញអញ្ចឹងប្រសិនបើយើងចង់ជាដល់យើងមើលអញ្ចឹងហើយបើស្អីយើងអត់មើលអញ្ចឹងទេយើងមើលមិនក៏អត់ជាដែរព្រោះអ្វីដែលធ្វើឲ្យយើងអត់ជាដោយសារតែទី1យើងអត់បានជាបាល់ត្រីជំងឺទី2យើងព្យាយាមក្នុងការបំបត្តិអាការៈហើយម្នាក់ខ្លាចខ្លាចអាការៈនឹងកើតឡើងអេខ្លាចជាតិស្ករឡើងកើតឡើងទៅវាមិនអញ្ចឹងតាប៉ិតជាតិស្ករកើតឡើងវាអត់មានមិននៅក្នុងខ្លួនទេប្រការដែលសំខាន់បំផុតជាតិស្ករអាក្រក់នោះដែលវាធ្វើបាបយើងអញ្ចឹងបើស្អីយើងចង់ឲ្យវារាងកាយនេះល្អរាងកាយនេះមាំមួនឡើងវិញយើងរុញអាស្ករអាក្រក់នោះចេញទៅហើយអ្នកដែលរុញស្ករអាក្រក់អ្នកដែលសម្អាតអលំពេរបស់យើងអ្នកដែលពង្រឹងសមត្ថភាពរាងកាយរបស់យើងនោះគឺជា immune system នឹងឯងហើយប្រសិនបើយើងអត់ស្គាល់ពី immune system អត់ស្គាល់ពីប្រព័ន្ធការពាររាងកាយយើងព្យាយាមនៅក្នុងការបំបត្តិខ្ញុំជម្រាបថាអត់ជាទេខ្ញុំជម្រាបថាជំងឺទៀតថាអត់ជាទេអញ្ចឹងប្រសិនបើចង់ជាព្យាយាមពង្រឹងប្រព័ន្ធការពាររាងកាយនឹងផ្ដល់សារធាតុចិញ្ចឹមដល់ថ្លើមបាទសម្រាប់អស់លោកលោកស្រីយោតាបងប្អូនដែលមានគ្រប់បញ្ហាសុខភាពនៅតែអាចចូលរួមនៅក្នុងកម្មវិធីនេះបានតាមរយៈលេខ16 8323 0993 722 8 23 និង060 8 22 8 23ពេលនេះខ្ញុំបាទនោះនេះសូមអនុញ្ញាតសម្រាប់ផលិតសិនមុននឹងយើងបន្តជាមួយនឹងសំណួរអស់លោកលោកស្រីលោកយាយលោកតាបន្តទៅទៀត